សូមជំរាបសួរអៃដាមសុសុជាតិពេលសួរបងដែរហើយក៏អរគុណវិទ្យុបារាំងនៅក្នុងកម្មវិធីជីវិតជោគជ័យនេះឱកាសនេះអៃដាមជាអគ្គនាយកគណៈកម្មការមូលបត្រកម្ពុជាតាមរយៈការងារផ្សារហ៊ុននេះខ្ញុំជឿថាមានបរិវត្តមួយចំនួនបានស្គាល់រូបអៃដាមរួចទៅហើយក៏ប៉ុន្តែប្រហែលជាពួកគាត់នៅមិនទាន់ស្គាល់ទេពីដំណើរជីវិតរបស់អៃដាមអគ្គនាយកថាយ៉ាងណានោះខ្ញុំដឹងថាអៃដាមបានកើតនៅឆ្នាំ1981នៅក្នុងខេត្តបាត់ដំបងអាដាមស៊ូជាតិតើកន្លែងណាភូមិណាឲ្យប្រកាសទៅដែលជាស្រុកកំណើតរបស់អាដាមនោះពួកខ្ញុំផ្ទាល់ខ្ញុំកើតពីគ្រួសារដ៏សាមញ្ញមួយនៅក្នុងខេត្តបាត់ដំបងហើយជាភូមិទុច1ដែលអត់ចំនៅក្នុងទីប្រជុំជននៃខេត្តទេដែលឲ្យឈ្មោះថាភូមិណាំស្្វៃនៅជាយក្រុងខេត្តបាត់ដំបងហើយបានចាប់ដើមសិក្សាថ្នាក់បឋមសិក្សានៅក្នុងសាលាបឋមសិក្សាភូមិណាំស្្វៃហ្នឹងប៉ុន្តែដោយសារមានការបឋមសិក្សាភូមិណាំស្្វៃហ្នឹងប៉ុន្តែដោយសារមានការផ្លាស់ប្ដូរនៅការងាររបស់លោកឪពុករបស់ខ្ញុំបានផ្លាស់មករស់នៅទីប្រជុំជននៃខេត្តបាត់ដំបងគឺនៅក្នុងភូមិព្រែកមហាទេពដែលជាប់ជាមួយនឹងផ្សារតែម្ដងអាដាមបានធ្វើការផ្លាស់ប្ដូរទីលំនៅមករស់នៅក្នុងទីរួមខេត្តបាត់ដំបងនឹងនៅពេលអាដាមរៀនថ្នាក់ទី4ការរស់នៅក្នុងខេត្តបាត់ដំបងនេះអាដាមបានរៀននៅសាលាបឋមសិក្សាពីធ្នូអនុវិទ្យាល័យវត្តដំរីសអនុវិទ្យាល័យសៅហឺវិទ្យាល័យ net young ជាដើមក៏ប៉ុន្តែអ្វីដែលគួរឲ្យកត់សម្គាល់គឺការនោះទោះបីជាអាដាមត្រូវរៀននៅសាលាជិតផ្ទះឬឆ្ងាយពីផ្ទះយ៉ាងណាក្តីអាដាមត្រូវទៅរៀនដោយថ្មើរជើងជានិច្ចបាទដើររហូតខ្ញុំចាំថាខ្ញុំដើររហូតដល់ខ្ញុំឡើងរហូតដល់ថ្នាក់ទី9ថ្នាក់ទី9មកលោកពុកខ្ញុំមានខងមួយឲ្យខ្ញុំកងមីគីពីដើមហ្នឹងតែថាខ្ញុំត្រូវទៅរៀនបន្ថែមនៅសាលាមួយទៀតឆ្ងាយជាដើមត្រូវទៅប្រហែល7 2ម៉ោងអញ្ចឹងហើយលោកពុកខ្ញុំព្យាយាមសាស្ត្រស្វែងបានកងមួយមកឲ្យខ្ញុំបានធាក់កងហ្នឹងអាដាមមានប្រវត្តិការសិក្សាពីកុមារភាពល្អមានន័យថាជាកុមារដែលរៀនពូកែអាដាមរៀនយ៉ាងម៉េចកាលពីតូចបានរៀនពូកែបាទតែថាខ្ញុំជាក្មេងដែលងាយចាប់បានមានថាគ្រូប្រាប់យ៉ាងម៉េចទទួលបានទាំងអស់ទាំងផ្នែកអសរសាស្ត្រទាំងផ្នែកគណិតវិទ្យាខ្ញុំទទួលបានទាំងអស់ហើយការសិក្សានៅផ្ទះគឺខ្ញុំមានលក្ខខណ្ឌនៃការស្វ័យសិក្សាច្បាស់លាស់ព្រោះខ្ញុំទៅដល់ផ្ទះខ្ញុំចូលចិត្តរៀនណាស់ខ្ញុំចូលចិត្តអានសិភៅដែលខ្ញុំគឺជាអ្នកដែលកាលហ្នឹងគ្រូសាស្ត្រយើងខ្សត់ខ្សោយឪពុកខ្ញុំជាមន្ត្រីរាជការនៃមន្ទីរពាណិជ្ជកម្មដំបូងហ្នឹងហើយអញ្ចឹងដោយសារជីវភាពខ្សត់ខ្សោយម្ដាយខ្ញុំលោកតាសេជាប្រឡំលោកអញ្ចឹងដោយសារគាត់ធ្លាប់រៀនសូត្រតែគាត់ធ្លាប់មើលប្រឡំលោកច្រើនអញ្ចឹងលោកគាត់យកអាស័យតែគាត់ចាំពីវ័យកុមារទៀតគាត់សរសេរចេញជាសិភៅរឿងហើយគាត់យកអាសិភៅរឿងហ្នឹងយកទៅជួលគេមើលហើយចាំមកកម្រៃខ្លះឲ្យពួកខ្ញុំទៅសាលាភ្នំក៏ដូចជាទៅស្គាល់ក្រោះសិភៅហ្នឹងហើយដែលខ្ញុំទៅបើកកេះមកឲ្យខ្ញុំយកមកអានហើយខ្ញុំជឿចិត្តអានអ្វីដែលអាដាមបាននៅចងចាំនៅក្នុងសិភៅដែលអ្នកបដាយបានសរសេរនោះថតដូចជាបរោះគាត់តដើមសងសាគ្នាគាត់បញ្ចេញក្បាច់គុណអីចឹងអ្នកម្ដាយខ្ញុំគាត់សរសេរតតាអ្វីដែលលោកមើលឃើញអញ្ចឹងប៉ុន្តែជាឃ្លាផ្កល់គឺខ្ញុំអត់ចាំទេប៉ុន្តែជាអត្តន័យនៃសាច់រឿងគឺអញ្ចឹងឧទាហរណ៍ដល់យើងមើលគុណចិនក្នុងពេលសប្ដាហ៍មានការបញ្ចូលកម្លាំងធៀបបញ្ចូលអីយ៉ាងម៉េចអ្ហ៎អ្នកម្ដាយខ្ញុំគាត់សរសេរមករំលឹកយើងឃើញរូបភាពមួយដែលបរោះកំពុងបញ្ចូលកម្លាំងធៀបអញ្ចឹងតែម្ដងនៅឆ្នាំ1997អាដាមបានប្រឡងជាប់បាក់ឌុបជាប់បាក់ឌុបលោកឪពុកបាននាំអាដាមមករៀនបន្តនៅទីក្រុងភ្នំពេញអាដាមបានប្រឡងជាប់អាហារូបករណ៍សាលាដល់ទៅ2កាលនោះទី1អាដាមបានជាប់សាលាច្បាប់នៅបឹងត្របែកនេះនិងមួយទៀតអាដាមជាប់ខាងគណិតវិទ្យានៅសាលាភូមិន្ទភ្នំពេញអាដាមបានសម្រេចចិត្តចូលរៀននៅសាលាច្បាប់ចង់ដឹងថាមានមូលហេតុអ្វីបានអាដាមជ្រើសរើសរៀនខាងច្បាប់នេះដោយសារខ្ញុំស្រឡាញ់ព្រោះច្រើនធ្លាប់មើលកុនរឿងមេធាវីរឿងអីផងអីចឹងទៅដូចជាមានចំណាប់អារម្មណ៍ណាស់ខាងផ្នែកច្បាប់ហ្នឹងខាងផ្នែកនីតិសាស្ត្រអញ្ចឹងក៏ចាប់ដើមសិក្សាផ្នែកនីតិសាស្ត្រតែម្ដងអាដាមរៀននៅសាលានីតិសាស្ត្រវិទ្យាសាស្ត្រសេដ្ឋកិច្ចនេះបានតែ2ឆ្នាំក៏ជាប់អាហារូបករណ៍ទៅសិក្សានៅប្រទេសបារាំងអាដាមទៅរៀននៅបារាំងចំនួន3ឆ្នាំហើយទទួលបានសញ្ញាបត្រ2បរិញ្ញាបត្រ1និងអនុបណ្ឌិត1អនុបណ្ឌិតផ្នែកនីតិសាស្ត្រសាធារណៈក៏ប៉ុន្តែទម្រាំទទួលបានសញ្ញាបត្រទាំងពីរហ្នឹងអាដាមការសិក្សានៅប្រទេសបារាំងហ្នឹងមិនធម្មតានោះទេពេលវេលា24ម៉ោងក្នុងមួយថ្ងៃអាដាមបានចំណាយសឹងទាំងអស់ទៅលើការសិក្សាពិបាកមែនទែនណាពិបាករោថានិយាយមិនចេញតែម្ដងថាតស៊ូគប់រឿងទាំងអស់ពេលតែដល់ឆ្នាំដំបូងហើយក្នុងករណីដែលយើងរៀនធ្លាក់អាហារូបករណ៍ឆ្នាំទី2គឺគេអត់ឲ្យទេគេឲ្យយើងត្រឡប់មកវិញអញ្ចឹងជាសម្ពាធមួយណាដែលអត់ចង់ឲ្យគ្រួសារមានបញ្ហាទេ
trở tại prang thơ mách đồng bây ở chọp ở ta khan đại ban đồng đó bây khai tập vô bê kê anh cứ tịnh mình đến bằng bùa phạm màu tí dạ bê khem kê phục nhằm mà đo vinh tập bị hộp bài hai chỗ đó và tốt màu phùm vấy cả lá mùi tức hai chạp bị màu phùm buôn rồi hốt đồng màu mùi dốc cứ trong thua càng ngay là hốt hai bác xem chụp kì hơi bà lâm lá cứ thơ ngớp đồng bây giờ chỉ lan trong tờ là và tỏ tiệt nhau mặt đai màu cái lái nặng đầu vinh muốn thay lịch thì miền xa tụ bay chỉ ọt riến tụ bay chỉ soi máu từ khi ông ta chỉ diêm chôm nào đọt tìm nào lại bật thì hai chân tìm nào lại từ nào thì chính và lọt một sẹo mình chẳng đại gia cả cắt khom năng từ khi ông bàn chụp chơi mến nơi trong năm pi con đọc pi ở đồng bàn pi sinh nhà bạn ở nước đất pi bờ bà rắn một campuchia hỏi bàn thay chỉ sẽ trả vị mến bằng liền nơi sẽ làm cho bạn tại mặt đồng Châu bằng liền đi sát đồng bóng, kia xe màn tại chứ con sao? Chia xa xa cha mùi đại chẳng biết, nát chẳng ở dụ. Châu tư cứ kê cho lòng trong cuộc nếp xe màn đặc nhưng mà riêng đi. Vẫn tại đọc kê châu tự đọc bách trong quý nơi tộc cú, con sao nông nếp xe lần một cuộc nếp nếp nông sẽ ổn tầm hồ. Vẫn tỏ mức này chứ nằm bì bòn prám, ai đang trở bàn chứ rưỡi rưỡi ở châu thư ca nơi khổng ca nghi mùi, chứ khổng ca nghi sẵn chứ nơi mà nơi ở đồng cộng bậc xa sẽ tự cách cảm ứng thật nơi cộng cơ xuống sẽ tự cách những hệ răng mật thuộc đài hồi nơi chân nằm bì bọn bàm bí ai đồng trực bàn tàn tăng chỉ ảnh nụ bột thiên nì dụ cực thàn ưu xa hạ cắm hệ răng mật thuộc nơi cơ xuống sẽ tự cách những hệ răng mật thuộc môn nâng tựa bàn mộc đồng này chỉ ạ kia lì chú កម្មការមូលបត្រកម្ពុជានៅឆ្នាំ2014គណៈកម្មការមូលបត្រនេះត្រូវបានបង្កើតឡើងដោយបំពេញពីខែផ្នែកអគ្គនាយកដ្ឋានឧស្សាហកម្មបរិភោគពលជាគម្រោងមួយបើក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយដែលអនុវត្តគម្រោងនោះគឺអគ្គនាយកឧស្សាហកម្មបរិភោគដែលខ្ញុំជាអតីតអនុប្រធានយុវធននឹងបាទដោយសារខ្ញុំនៅក្នុងនឹងស្រាប់ហើយខ្ញុំមានជំនាញផ្នែកច្បាប់អញ្ចឹងឯកឧត្តមឧបាយរំត្រីដែលជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច
ជួរមន្ត្រីរាជការនេះអាយដាមមានការរីកចម្រើនជាលំដាប់ពីអនុប្រធាននាយកដ្ឋានមកជាអគ្គនាយកអង្គភាពស្វ័យយ័តមួយដែលមានតួនាទីសំខាន់នាពេលបច្ចុប្បន្ននេះក្នុងការជំរុញកំណើនសេដ្ឋកិច្ចជាតិជាការងារដំណើរការភាគហ៊ុននៅកម្ពុជាអាយដាមសុសជាតិខ្ញុំសួរសំណួរដូចជាឆោតនៅពេលនេះសំណួរសួរថាអ្នកធ្វើការរដ្ឋមួយចំនួនតែងតែត្អូញត្អែថាធ្វើការរដ្ឋឡើងតំណែងឡើងតួនាទីនឹងតើតមានខ្សែមានប៉មានពួកអាយដាមធ្វើការមានខ្សែមានប៉មានពួកមែនទេបានឡើងតំណែងជារហូតនេះខ្ញុំគិតជាធ្វើហោមួយដែលអាចធ្វើបដិមតិទៅអ្វីដែលលោកបានលើកឡើងហ្នឹងព្រោះខ្ញុំអត់មានខ្សែមកពីខាងណាទាំងអស់ខ្ញុំគឺជាក្មេងដ៏សាមញ្ញមួយដែលកើតក្នុងគ្រួសារសាមញ្ញចេញពីខេត្តបាត់ដំបងមកសិក្សានៅភ្នំពេញអត់ស្គាល់ណាទាំងអស់ក៏តែជាភពសំណាងដល់ទូបាហាវកក៏បានទៅក្រៅប្រទេសត្រឡប់មកវិញដោយសារអាយដមអនុប្រធានរដ្ឋមន្ត្រីក្នុងពេលសប្តាហ៍ថ្ងៃនេះដែលលោកធ្វើការអ្នកជំនាញហើយខ្ញុំថាខ្សែក៏បាទប៉ុណ្ណឹងថាខ្សែថាម៉េចថាដោយសារមិត្តភ័ក្តិដែលលោកជាមន្ត្រីក្របខណ្ឌក្រសួងរដ្ឋហើយលោកបានទទួលនៅការអនុសាសន៍ផ្ទាល់ពីអាយដមផ្ទាល់ថាទៅពិនិត្យមើលថាតើមាននិស្សិតយើងពីការប្រទេសទេដែលលោកមានជំនាញផ្នែកច្បាប់ដែលលោកត្រូវការហើយរៀបចំជាក្រុមមួយជូនគាត់ដើម្បីជួយជ្រោមជ្រែងការងាររបស់គាត់អញ្ចឹងដល់ពេលខ្ញុំស្គាល់គាត់ដោយសារយើងទៅរៀននៅប្រទេសជាមួយគ្នាគាត់ក៏ហៅខ្ញុំមកធ្វើការក្នុងក្រុមជាមួយគ្នាអញ្ចឹងថាខ្សែក៏បានប៉ុន្តែមិនដឹងជាខ្សែយ៉ាងម៉េចទេខ្សែវត្ថុឬខ្សែម៉េចព្រោះមកភ្លាមគឺយើងអត់មានទទួលការតែងតាំងអីក្រៅពីសមាជិកក្រុមការងារសារជាមួយចំណាយពេល2ឆ្នាំធ្វើការងារដោយប្រើសមត្ថភាពផ្ទាល់ទាំងអស់ទម្រាំមានថ្ងៃនេះឃើញថាអាដាមស៊ូសជាតិបានពុះពីច្រើនជាពិសេសអាដាមបានចំណាយពេលនៅក្នុងយុវវ័យឬការសិក្សាតើក្រៅទៅពីកត្តាទាំងនេះមានកត្តាអ្វីផ្សេងទៀតដែលជំរុញឲ្យអាដាមមានថ្ងៃនេះនោះខ្ញុំគិតថាកត្តាសំខាន់បំផុតគឺការយកចិត្តទុកដាក់ពីគ្រួសារសំខាន់ណាស់យើងទទួលបានការអប់រំល្អលោកគ្រូអ្នកគ្រូសំខាន់ណាស់ប៉ុន្តែការលើកទឹកចិត្តការផ្តល់ឱកាសពីគ្រួសារគឺសំខាន់ដូច្នេះគ្រួសារនីមួយៗគួរតែផ្តល់ឱកាសឲ្យកុមាររៀនសូត្រឲ្យច្រើនផ្តល់ឱកាសឲ្យគាត់ទទួលបាននៅវ័យកុមារភាពមួយដល់ពេញលេងបំផុតកក់ក្តៅបំផុតទៅតាមលទ្ធភាពនៃគ្រួសារនីមួយៗពោលបើគ្រួសារគេមានទុនធានគេមានលទ្ធភាពល្អប្រសើរទៅប៉ុន្តែខ្ញុំថាភាពកក់ក្តៅនេះមិនចាំបាច់លទ្ធភាពទុនធាននេះទេគឺចេញមកពីទឹកចិត្តរបស់ម្ដាយទាំងនោះកត្តាខ្លួនយើងក៏សំខាន់ដែរភាពអំណត់ខ្លួនយើងភាពតាំងចិត្តរបស់ខ្លួនយើងនិងការបដូរផ្លាច់ថាយើងចង់បានអីយើងធ្វើអីខ្ញុំចង់ចេះខ្ញុំត្រូវតែរៀនតែដល់មានអ្វីចង់ចែករំលែកដល់យុវជនផ្សេងទៀតហើយយុវជនដែលគេចង់ស្វែងរកភាពជោគជ័យដូចជាអាដាមនោះដែរអ្វីដែលខ្ញុំចង់ផ្ដាំទៅពួកគាត់
ចំណុចសំខាន់ទី1កត្តាកម្រិតប្រពន្ធណាគ្រប់គ្នាតែតែមានបញ្ហាទាំងអស់នៅខ្លះលើពីបញ្ហាទុនធានអ្នកខ្លះលើពីបញ្ហាពោសាព្រោះតែអ្វីៗគឺចេញពីខ្លួនយើងអ្វីៗចេញពីសកម្មភាពយើងទាំងអស់អ្វីៗចេញពីការគិតរបស់យើងទាំងអស់តែយើងរៀបចំគម្រោងជីវិតយើងតាមផ្លូវណាយើងចង់បានអីខ្ញុំបានដាក់គម្រោងជីវិតខ្ញុំតាំងពីខ្ញុំសិក្សានៅទេវរៈថាខ្ញុំមកវិញខ្ញុំចង់ធ្វើការរដ្ឋអញ្ចឹងខ្ញុំមកវិញចង់អត់ដ
dương trong bàn ở vậy, hầu vậy để dương trong bàn cứ ខ្ញុំសូមអរគុណសាជីស្មីចំពោះអាដាមស៊ូស៊ីជីតដែលបានជួយប្រងផ្ដល់បទសម្ភាសរបស់ជួបរាងអន្តរជាតិនៅក្នុងកម្មវិធីជីវិតជោគជ័យនៃកាលនេះខ្ញុំសូមរំលឹកជូនលោកអ្នកស្ដាប់ថាអាដាមស៊ូស៊ីជីតជាអគ្គនាយកគណៈកម្មការមូលបត្រកម្ពុជាដោយសារតែអរទេសូមជម្រាបលាអាដាមបាទអរគុណច្រើន